បងមកចិត្តខ្ញុំតិចងាយស្រួលខ្ញុំដាក់ម្លឹងអត់ដៃបានចាប់គាត់តិចបឹកទៅគាត់ក៏អត់ទៅខ្លៅបងគាត់និយាយដើរទៅទីកន្លែងហ្នឹងអត់ខ្លងវាយយំហ្នឹងហើយតែក្ដីបើគេចាំបានថតអីI'm going to go to the hospital.
អ្នកនរអស់គ្នានឹងគឺជីកងកម្លាំងសត្វពុទ្ធហើយគាត់ធំមើល
បាទ
ជាជនដែលលោកនេះខាងពិធីអាញាតោសនុំកូនរបស់ជីវរតដែរ
ទូការតវ៉ានៅឯកម្ពុជាគុំនៀបចំបានដីនេះសូមអញ្ជើញគាត់ឡើងទៅទៀនអញ្ចឹងយើងបានបញ្ជាក់ហើយថាបញ្ហាដីមានបញ្ហាវិយាទីទីមកវិញបាទមកបាទចូលរួមការតវ៉ានេះចំនួន4ខែផងដែរបាទអញ្ចឹងបន្តបាទគឺបានបញ្ជាក់ប្រាប់ចឹងថាThank you.
Thank you.
ถอดเลยบอกว่าถอดเนี่ยถอด Thank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ខ្ញុំសូមបងឡើងមកទីតាំងផ្លូវដើម្បីឲ្យអ្នកដឹកទីណាបងរុញចេញបន្តិចមកខ្ញុំសូមបងឡើងមកទីតាំងផ្លូវដើម្បីឲ្យអ្នកដឹកទីណាបងរុញចេញបន្តិចមកខ្ញុំសូមបងឡើងមកទីតាំងផ្លូវដើម្បីឲ្យអ្នកដឹកទីណាបងរុញចេញបន្តិចមកខ្ញុំសូមបងឡើងមកទីតាំងផ្លូវដើម្បីឲ្យអ្នកដឹកទីណាបងរុញចេញបន្តិចមកខ្ញុំសូមបងឡើងមកទីតាំងផ្លូវដើម្បីឲ្យអ្នកដឹកទីណាបងរុញចេញបន្តិចមកខ្ញុំសូមបងឡើងមកទីតាំងផ្